មកខាងនេះតែនៅលើចាំផ្លូវណែតាឯងចានៅកាត់សំលីអីទេបើកាមេរ៉ាយកមកថាមនុស្សពេកខ្លះវាអន់ណាមើលតែកញ្ចក់ឡានបាទបាទបាទនេះគាត់តែចង់ឲ្យបងបង្ហាញពេលហ្នឹងអាទិសដបងនៅណាអញ្ចឹងណាចាការធ្វើចរាចរណ៍តាមផ្លូវវាជប់បិសិមម៉ូតូងាកមកហ្នឹងហ្នឹងឯងគេប្រាប់ថាកម្អុយលក់លើចាំផ្លូវមិនក៏ចៃលក់ចាចៃធ្វើអញ្ចឹងឲ្យទៅម៉ូតូងាកមកគេមិនទាន់ខ្ញុំមិនទៅបុកគេងក់យាយចេញមកឲ្យធ្វើឆៅអត់មានយាយធ្វើឆៅទេខ្ញុំមិនលួចចាំឆ្នោតទេខ្ញុំត្រីអធិមអស់ខ្ញុំបើកកាមេរ៉ាមើលតែឯងបើខ្ញុំចាំតែឯងខ្ញុំមិនចាំខ្ញុំបើកឆៅហើយនែឯងកុំគិតហើយនែឯងកុំយកទូរស័ព្ទមកចោលខ្ញុំហើយនែឯងកុំគិតថាចៃទេតែយកក្បាលមកមិញយកដៃមកចោលក្បាលស្មាខ្ញុំបាទនែឯងខ្ញុំខំតែដឹកដៃខ្ញុំយកខ្ញុំចេះចៃខ្ញុំចោលតែចេះទេតែចៃយកហើយចៃមកចោលក្បាលខ្ញុំបើយើងជាមនុស្សខុសពីគិតអត់ខ្ញុំអត់100យកអត់គិតមើងងាយគេហ្មងអានក៏ខុសឥឡូវបើទេតំណស្រីនេះបើសិនជាបុកហៅចឹងឥឡូវការដោះស្រីការខូចខាននេះបើចង់ទៀមទាប្រមាណពីគាត់ខ្ញុំចង់និយាយថាធ្វើទូខ្ញុំដេញទូស្មីឲ្យខ្ញុំបាទឥឡូវទូបើគិតបើឲ្យធ្លាប់ទិញកន្លោមកហ្មងទិញ800 800តែបើសិនជាឲ្យគាត់សងនេះគឺឲ្យគាត់សងថ្មីហ្មងសងទិញថ្មីខ្ញុំមកបាទហើយគាត់និយាយតែមកថាទូនេះ100យត100យត់មើងងាយគេហ្មងបាទចាំឲ្យចៃតែលួចចាំផ្លើឲ្យខ្ញុំផងចៃហ្នឹងខ្ញុំមកទៅលួចចាំអញ្ចឹងអញមិនស្ដោះបាទសូមគោរពនិងជំរាបសួរបងប្អូនប្រិមិត្តរទេសនិកជនដែលតែងតែនិយមតាមដានទស្សនានៃការផ្សាយផ្ទាល់ផងដែរហើយគណៈវេលាស្មាននេះគឺម៉ោង2និង5នាទីបាទគឺមានរថយន្តកាមេរី Hybrid មួយគ្រឿងបុកកន្លែងលក់បាទគឺបាយឆាមីឆាបណ្ដារងការខូចខាតឲ្យធ្ងន់ធ្ងរមែនទែនឥឡូវហ្នឹងគឺអញ្ញាធរគាត់បានមកដល់ចំណុចទីតាំងហើយហើយឥឡូវម្ចាស់រថយន្តហ្នឹងក៏គង់តែឆ្លោះជាមួយនៅអញ្ញាធរទៀតប្រិមិត្តទស្សនិកជនយើងបាទខ្ញុំមើលទេខ្ញុំបានប្រាប់ថាឲ្យខ្ញុំឡានបើទីលើសពី2ថ្ងៃនឹងលើសពី3ថ្ងៃនឹងការធ្វើតែណោះលឹកច្បាស់ហើយណោះបងគាត់សម្រាប់តែគេចាំមកវាយជាយឹមដល់ស្រីមួយគេតែគាត់គាត់ច្បាស់ទេណាបងអីរឹកអីចឹងសោះហ្នឹងបាទអរិយមតិសិជនយើងគឺតែគាត់ចង់ទាខ្ញុំពេញផ្លៃបងយើងទៅមកនោះទាអីបងឲ្យសាក់តោផ្លៃមួយជុំទៅកដអាចចូលព្រមនឹងអាចត្រូវឬក៏មិនចង់ឲ្យគេមកឲ្យគេយកគេបងមកឲ្យអស់ឲ្យម៉ែឲ្យ100អស់យកអស់ទៅគេឃើញចាស់ណាគេយករបស់គេខូចខាតច្រើនដែរណាគេទៅឲ្យគេទៅថាលើប្រហែលគេយកបាយនេះពីគេណាអរិយមតិសិជនយើងមកគឺរជនកាមេរី Hybrid មិនតាន់មានស្លាកអីបើព្រឿនោះគឺបានបើកបុកបាទនោះទូលក់បាយឆាលតឆាមីឆាម្ដងខ្ទេចខ្ទីអស់ហើយហើយម្ចាស់រជនហ្នឹងគឺគាត់សងគេ100ប្រិយមិត្តទស្សនិកជនហើយឥឡូវហ្នឹងគឺម្ចាស់គេអត់ព្រមទេហើយសមត្ថកិច្ចក៏ថាឲ្យស្រួលជាមួយនឹងម្ចាស់កន្លែងលក់គេទៅហើយគាត់ក៏ខឹងនឹងសមត្ថកិច្ចប្រិយមិត្តទស្សនិកជនយើងឥឡូវឆ្លោះជាមួយសមត្ថកិច្ចទៀតប្រិយមិត្តបាទនេះរជនរបស់គាត់បងប្អូនប្រិយមិត្តយើងបាទគឺកាមេរី Hybrid 07នេះយើងអត់ដឹងថាស្លាកលេខប្រមាណទេដោយរជនរបស់គាត់ហ្នឹងគឺមិនទាន់មានការបងពុនផ្លូវបងកយអីគឺអត់ទាន់មាននៅឡើយទេគឺទទេស្អាតតែម្ដងបងប្អូនប្រិយមិត្តទស្សនិកជនយើងបាទនេះគឺដោយបងប្អូនឃើញណាបាទហើយបរិសម្នាក់មិញនោះបាទគឺគាត់កំពុងតែឆ្លោះជាមួយសមាជិកមូលដ្ឋានហើយសមាជិកមូលដ្ឋានគាត់ថាឲ្យដោះស្រាយជាមួយនឹងម្ចាស់របស់របរទៅដោយសារតែគេរងការខូចខាតច្រើនហើយគាត់ឲ្យគេ100គាត់ថាគេយកមិនយកអត់ទៅអញ្ចឹងណាប្រិយមិត្តណែណែណែបងតើប្រឹងអស់បងចុយយ៉ាបងជីគ្នាបានទេបងឡានបងនេះឯងបងអូនតែម្នាក់ឯងទេម្នាក់ឯងបងបានយកណាបងដល់មកអូទៅមិនដឹងថាលុយបងតែខ្ញុំ
ខ្ញុំមកប៉ុន្តែគាត់គាត់ពីយើងឲ្យគាត់ខ្លួនចេញមកខ្ញុំគិតមិនទាន់ហើយមិនក៏ខ្ញុំហេតុឲ្យវិញព្រោះហេតុផលខ្ញុំអ្នកគោមកយល់ទេគាត់លួចចាំព្រៃមិនបានទៅតសម្ដីមួយប្លែកមកមកខ្ញុំថាគាត់គាត់អត់ជួយជំរុញគាត់ទៅដល់ឲ្យខ្ញុំមកវិញគេមកយល់ឥឡូវហ្នឹងមិនចាំងអីឥឡូវបងសម្រួលជាមួយម្ចាស់កន្លែងទៅគាត់រោឡាវិញអញ្ចឹងរៃវត្តចាស់ទេជនយើងបាទគាត់បើកបុករបស់គេខ្ទេចខ្ទីហើយនេះរៃវត្តបាទគឺម៉ត់ញោមណាស់បងបាទគឺមានចានមានឆ្នាំងមានត្បាល់មានអីហ្នឹងបាទគឺចានឆ្នាំងឲ្យខ្ទេចទីហើយរៃវត្តចាស់ទេជនយើងនេះបាទតែឥឡូវគាត់កំពុងតែរោឡាវិញហ្នឹងហើយគាត់ថាគេលក់តាមចៅផ្លូវបាទឲ្យគាត់មកបុកចឹងគាត់ខុសដែរអីអេអាហ្នឹងអត់ដឹងដែររៃវត្តចាស់ទេជនយើងបាទបាទប្រជាជនតាមការជាបងប្រុសដូចនេះប៉ុន្តែខ្ញុំបានបញ្ចប់ការងាររបស់ថាជាសំឡងនឹងជួយ100ដុល្លារប៉ុន្តែគាត់ជួយខ្ញុំ800ដុល្លារ800ដុល្លារតើគួរខ្ញុំត្រូវទៅខ្ញុំត្រូវជួយសំឡងមកគាត់របស់គាត់អ្នកលក់ចាំផ្លូវហ្នឹងខ្ញុំបើកថ្ងៃមើលឡានហ្នឹងថ្ងៃមើលឡានខ្ញុំថ្ងៃមើលខ្ញុំឡានត្រូវផាស់គាត់ហើយមិនគាត់មកទៀងទៀងពីយើងនរណាគេជួយនរណាមានតែសមត្ថកិច្ចទេបានយល់ដឹងតែពីចំណុចមួយហ្នឹងបងទៅពេលដែលបុករទេះគាត់រុញមកលើផ្លូវឬក៏គាត់ទៅលើចៅគាត់លើចៅផ្លូវអូគាត់ដូនទៅលើចៅផ្លូវដែរបងឯងគាត់ឡានគាត់អត់មានសាឡេកតែបន្តិចហ្នឹងមានក្រាស់ទីលុបទៅហើយមើលខ្ញុំតែថ្ងៃអត់ទាន់ហើយលេងចាំមានក្រដាស់ទេបាទបងខ្ញុំតែយកមិញបាទបងយកមិនសើមមិញអូតំតិចយកសើមមិញទេឡានក៏តំតិចបាទឡានខ្ញុំអត់ខ្វល់ទេគាត់និយាយបងសមត្ថកិច្ចគួរគួរណាក៏គាត់ជួយជំរុញនេះដែរបាទប៉ុន្តែគាត់គួរធ្វើមកនិយាយព្រោះគាត់មានការគ្រប់គ្រងក្នុងការតំរន់មួយហ្នឹងបាទហ្នឹងបងបាទបីប៉ុណ្ណឹងចាំផ្លូវឲ្យចូលយកព្រោះថ្នាក់ឡានខ្ញុំបាច់សៀងបីក្រិចតិចហើយមិនមកប្តឹងខ្ញុំមួយមិនត្រូវខ្ញុំទីសងជំរុញគាត់មិនបាននិយាយថាកុំឲ្យលក់តែពេលគ្រូស្នាក់អញ្ចឹងឃើញអត់អីគេហៅតែគាត់ទៅទៀតគឺការដោះស្រាយយ៉ាងម៉េចបងគាត់ដឹងទេការដោះស្រាយរបស់គាត់គាត់ចង់ឲ្យខ្ញុំសងគាត់ឥឡូវខ្ញុំគិតថាយើងជាអ្នកក្រដូចគ្នាខ្ញុំក៏គ្មានឡានអីទៅអស់ចានដែរតែឡានខ្ញុំក៏ធ្វើអស់គ្រប់ដូចដែរបងឯងយល់អត់បាទតែខ្ញុំចង់ឲ្យគាត់ចង់ឲ្យសមត្ថកិច្ចខ្ញុំចង់សំណូមពរឲ្យសមត្ថកិច្ចគាត់ជួយដោះស្រាយជាមួយការតែគាត់យល់ដឹងគាត់ដឹងឯងគាត់ដឹងច្បាស់ណាស់ពូជាតំនាន់របស់គាត់បាទចាំសឹងតែបោកកាមេរ៉ាថាខ្ញុំជិះម៉ូតូទៅខ្ញុំទៅគាគាត់ទៅក្នុងប្លោះហ្នឹងមែនមិនស្គាល់ទេចឹងមានន័យថាគាត់បងដបគាត់ពង្រុញចេញមកឬក៏គាត់ដាក់លក់នៅហ្នឹងបងគាត់មកកន្លែងហ្នឹងទៅលក់ចេញមកហើយយើងក៏ប៉ះគាត់ទៅគ្នាទៅហ្នឹងអើគាត់អរិយមើលតែសិជនឥឡូវឃើញថាបបាក់ញ៉ៃគ្នាដែរដល់ម្ចាស់រយន្តគាត់គាត់ញ៉ៃមកអរិយមើលតែសិជនយើងឥឡូវហ្នឹងគឺអសម្ភារៈដែលខូចខាតហ្នឹងគឺអាទៀសមួយហ្នឹងគឺរងការខូចខាតបាទកន្លាប់ផ្ងាជើងខ្ទេចខ្ទីអស់ហើយអរិយមើលតែសិជនយើងហើយចានឆ្នាំងអីគឺខូចខាតខ្ទេចខ្ទីហើយហើយមិញតាមការបញ្ជាក់របស់ម្ចាស់ឡានគាត់ថាអ្នកលក់ហ្នឹងគឺគាត់ទៀមទា800ដុល្លារបាទនេះជាការបញ្ជាក់របស់អ្នកដែលម្ចាស់រថយន្តណាប្រិមិត្តយើងឥឡូវយើងទៅសួរអ្នកលក់សិនខាងណែអត់មានលើចាំឆ្លាតពេកគេមិនបោកខាងណែតែនៅលើចាំផ្លូវណែតែឯងចា
ានេះគាត់កំលីអីទេអើកាមេរ៉ាយកមកថាមនុស្សពេលខ្លះវាអន់ណាមើលតែកញ្ចក់ឡើងបាទបាទបាទនេះគាត់តែចង់ឲ្យបងបង្ហាញពេលហ្នឹងអាទិសដំបងនៅណាអញ្ចឹងណាចាចាធ្វើចរាចរតាមផ្លូវវាចុះបិសិនម៉ូតូងៀកមកហ្នឹងហ្នឹងហើយគេប្រាប់ថាកម្អួយលក់លើចំផ្លូវមិនក៏តែលក់អញ្ចឹងចៃធ្វើអញ្ចឹងហើយទៅបងម៉ូតូងៀកមកខ្ញុំគិតមិនទាន់ខ្ញុំមិនទៅបកគេងហ្នឹងយកចេញមកឲ្យធ្វើខ្លួនអត់មាននិយាយធ្វើខ្លួនយកទៅលក់ចាំផ្លាតទេខ្ញុំត្រេកខ្ញុំមកខ្ញុំបើកកាមេរ៉ាមើលតែឯងមិនចាញ់ឯងខ្ញុំមិនចាញ់ខ្ញុំបើកឲ្យឯងកំគិតឲ្យឯងកំយកទោះតាមមកចោលខ្ញុំហើយណៃក៏គិតថាចៃទេតែយកក្បាលមកមិញយកដៃមកចោលក្បាលស្មាខ្ញុំបាទនេះឯងខ្ញុំគាត់ឲ្យលើកដៃខ្ញុំទៅខ្ញុំចោលតែចៃទេតែចៃយកឯងមកចោលក្បាលខ្ញុំចៃយើងជាមនុស្សខុសពីចិត្តអត់ខ្ញុំមកបាត់ប៉ះចៃណាខ្ញុំបាយនិយាយថាណាអរជាបងឯងហោនិយាយគ្នាទៅថាការដោះស្រាយមិនបងចង់ឲ្យគាត់សងនេះគាត់សងខាងនេះគឺអត់អាចនឹងនិយាយជាមួយគាត់បានទេខ្ញុំបើសងខ្ញុំឲ្យបងឯងយកស្លាញ់នឹងទៅស្ទូចឆៃស្អែកបើកកាមេរ៉ាមើលនៅក្នុងតំបន់នឹងទៅហើយខ្ញុំខលឲ្យត្រូវហើយថតហើយឲ្យមិនដាច់ចាក់ខលផងណាត់ណាចាក់ខលផងបាទណាត់ខ្ញុំនិយាយពីគាត់អំឡែងគឺសម្បត្តិរបស់គាត់ហ្នឹងគាត់ប្រៃគាត់ទៅពីរៀនគាត់ឡើងមកគាត់យកទូសមកគាត់ខ្ញុំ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 ខ
ថាគាត់តបោះលុយ100ដុល្លារបើយកមិនយកអត់នេះប្រិមិត្តទស្សនជនយើងបាទគឺឲ្យរបស់គេខ្ទេចខ្ទីអស់ប៉ុណ្ណឹងហើយប្រិមិត្តបាទឲ្យតាមការបញ្ជារបស់ម្ចាស់មិញហ្នឹងគាត់ថាអត់ទាល់តែបាន500ដុល្លារបាទគាត់នេះបាទគឺគាត់យកប្រិមិត្តទស្សនជនឥឡូវយើងមើលការបញ្ជារបស់ម្ចាស់ដែរគាត់លក់
ចឹងតាបោះធំញ៉ាំបែកទៀតបាទហើយដល់ពេលគាត់ច្បងមកបណាបណៃគាត់បើមកកុកព្រះនឹងសំឡាងប្អូនមិននៅចឹងមានន័យថាបងពោះក្បាយហ្នឹងទេអាឡៃបោះនេះហ្នឹងខ្ញុំខើទូខ្ញុំនៅខាងនេះទូខ្ញុំនៅលើខ្នងចេះនៅលើចេះខ្ញុំចាំដល់ពេលគាត់បោះគាត់ទូខ្ញុំទូចេញខ្លួនខ្ញុំត្រូវដាក់ចឹងហ្នឹងទូខ្ញុំធម្មនេះបាទបាទដល់ពេលខ្ញុំរត់ខ្ញុំទៅកាបោះសំឡាងខ្ញុំរត់ធម្មនេះណាយយោរួចមកមុខតិចចើណាបាយបើទំហំទូខ្ញុំមកបាយម៉ាបាទហើយហើយដល់ពេលគាត់ច្បងមកបណាប់នេះក៏បើបុកមុខនោះសំឡាងបងខ្ញុំមកនៅបុកអូនខ្ញុំបាទខ្ញុំមានតែបងនៅកន្លែងកាន់បងបងនោះនឹងអូនចានខ្ញុំរៀងចានបងខ្ញុំយកបានទុកអូនេះសំងាយគាត់គាត់យកយកអីវ៉ាន់ទៅបើអត់តន់យកអីវ៉ាន់ទៅប៉ាញ់យកបានទុកណាហើយខ្ញុំរៀងចានហើយគាត់និយាយមកអត់ដល់ខុសត្រូវទេនិយាយមកត្រូវបាទគាត់ទៀតត្រូវហ្មងមកលក់បែមលក់បើលក់អីអូតម្លុកហើយមិនបាច់សាច់បាទបាទតែខ្ញុំត្រូវការបោះសម្រាប់ខ្ញុំចង់ចង់មកធម្មតាហើយបាយមកទំហំទូខ្ញុំមកបាយបានដល់ហើយហើយគាត់ថាខ្ញុំនៅក្រាស់ខ្នងតិចឯងមកទំហំទូបាយអូចឹងមានន័យថាគាត់លយមកអូគាត់ច្បងគាត់អត់ដឹងអីហើយគាត់និយាយខ្ញុំមកទៅធ្វើមកទៀតម្ដងគាត់បានខ្ញុំចឹងនិយាយថាទូខ្ញុំ700បើតាំងបើគាត់អត់ដឹងនិយាយចំណុចដឹងឯងថាទូខ្ញុំ700ហើយគាត់ឲ្យខ្ញុំ100បើតែចាំ100យកអត់គាត់មើងងាយគេហ្មងអត់មកផាត់ឥឡូវបើបាយទៅតំណស្រែនេះបើសិនជាបុកហើយចឹងឥឡូវការដោះស្រែការធ្វើខាងនេះបើចង់ទៀមទាប្រហែលពីគាត់ខ្ញុំចង់និយាយថាធ្វើទូខ្ញុំដេញទូថ្មីឲ្យខ្ញុំបាទឥឡូវទូមិនបាក់គិតបើធ្លាប់ទិញកន្លងមកហ្មងទិញ700 700តែបើសិនជាឲ្យគាត់សងនេះគឺឲ្យគាត់សងថ្មីហ្មងសងទិញថ្មីខ្ញុំមកបាទហើយគាត់និយាយតែមកថាទូនេះ100យកអត់100យកអត់មើងងាយគេហ្មងបាទចាំលើបើសអត់សងទេបើឲ្យគាត់បោះវែងថាសម្រាប់ទិញបោះវែងខ្ញុំចង់និយាយថាគាត់ឲ្យខ្ញុំ100ខ្ញុំគួរតែធ្វើបានចង់និយាយថាបើសិនជាគាត់អត់សងទេឥឡូវយ៉ាងតើខ្ញុំទាំងអស់500ដែរតែបើសិនជាគាត់អត់ព្រមសងមានតែបកលឲ្យបលិសិនទៅចាគាត់ទៅលើបលិមកអូខេអូខេមកហើយប្រិយមិត្តសិជននេះយើងជាក់ស្ដែងឥឡូវយើងមើលអាទូរបស់គាត់ណាបងប្អូនយើងមកគឺ